ណៈអភិបាលនៃខេត្តស្ទឹងត្រែងចុះពិនិត្យទំនប់វារីអគ្គិសនីនិងលំនៅឋានរបស់ប្រជាពលរដ្ឋដែលសាងសង់ដោយក្រុមហ៊ុនសេសានក្រោម2ពីបារងខេត្តស្ទឹងត្រែងយ៉ាងហោចណាស់2រូបគឺលោកមុំសរឿននិងលោកជាថាវរិទ្ធកាលពីថ្ងៃទី2កញ្ញាថ្មីៗនេះបានចុះត្រួតពិនិត្យការរដ្ឋានសំណងវិរិយអកិសនីនិងលំនៅឋានរបស់ប្រជាពលរដ្ឋដែលសាងសង់ដោយក្រុមហ៊ុនសេសានក្រំ2នៅចំណិចភូមិច្របឃុំក្បាលរមៀសស្រុកសេសានក្នុងឱកាសនោះលោកអភិបាលរងបានមានប្រសាសន៍កត់សម្គាល់ថាសំណងនៅលំនៅឋានរបស់ប្រជាពលរដ្ឋក៏ដូចជាអគារសាលារៀនមន្ទីរពេទ្យសាលាឃុំនិងបរដ្ឋបាលដែលសាងសង់ដោយក្រុមហ៊ុនសេសានក្រោម2គឺមានលក្ខណៈរឹងមាំល្អប្រសើរតាមស្តង់ដារបច្ចេកទេសត្រឹមត្រូវនិងជាពិសេសមានការទទួលខុសត្រូវខ្ពស់តាមបច្ចេកទេសរបស់ក្រុមហ៊ុនដោយមុនធ្វើការសាងសង់បានអញ្ជើញប្រជាពលរដ្ឋមកពិនិត្យមើលប្លង់គម្រោងជាមុនទើបធ្វើការសាងសង់ជាក្រោយជាមួយគ្នាលោកអភិបាលក៏បានកោតសរសើរចំពោះក្រុមហ៊ុនសេសានក្រោម2ដែលបានយកចិត្តទុកដាក់ខិតខំសាងសង់លំនៅឋានជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារទឹកជំនន់ពីទំនប់វារីអគ្គិសនីផងដែរគូបញ្ជាក់ថារហូតមកដល់ពេលនេះលំនៅឋានរបស់ប្រជាពលរដ្ឋទាំងអស់ខាងក្រុមហ៊ុនបានសាងសង់ចិត្តរួចរាល់ជាស្ថាពរហើយដើម្បីឆ្លើយតបឲ្យទាន់នៅដំណើរការរបស់ប្រជាពលរដ្ឋដោយនៅសេសសល់លក្ខណៈតែកែលម្អតែតិចតួចតែប៉ុណ្ណោះតែទន្ទឹមនឹងបញ្ហានេះតំណាងក្រុមហ៊ុនរបស់លោកប៊ុនរ៉េតបានឲ្យដឹងថាក្រុមហ៊ុននឹងខិតខំធ្វើលំនៅឋានជូនប្រជាពលរដ្ឋឲ្យរួចរាល់ជាស្ថាពរនៅក្នុងខែកញ្ញានេះដើម្បីឲ្យពួកគាត់បានស្នាក់នៅដែលឡាយចំពោះទំនប់វារីអកិសនីវិញខាងវិស្វករក្រុមហ៊ុនក៏បានដឹងថានឹងបានភ្លើងប្រាប់ប្រាស់នៅឆ្នាំ2018ខាងមុខនេះហើយ។